ណែនាំបងប្អូនឲ្យស្គាល់ដើមឈើមួយយ៉ាងទៀតផ្លែឈើមួយយ៉ាងទៀតដែលបងប្អូនគេឆ្លងផ្លែជាអត់ស្គាល់ទេហើយដើមហ្នឹងភាគច្រើនគឺនៅតែតាមស្រុកតាមខេត្តទេអ្នកទីក្រុងភាគច្រើនអត់សូវបានឃើញទេណាដើមហ្នឹងកម្របានឃើញណាស់រហូតដល់មាននៅតាមខេត្តផ្ទះខ្លះក៏តែបានឃើញដែរដើមហ្នឹងនេះបងប្អូនមើលទៅដើមនេះនេះបាទស្រុកខ្ញុំគេហៅថាខ្នៅបងប្អូនស្រុកខ្ញុំណាតែស្រុកបងប្អូនគេហៅថាអីគេខ្ញុំអត់ដឹងទេអ្នកខ្លះអាចហៅថាតារ៉េនអញ្ចឹងទៅក៏ដែរស្គាល់ណាតែបើស្រុកខ្ញុំគេហៅថាខ្នៅបាទហើយនេះខ្នៅដៃវាធំៗមកបងប្អូនស្កេស្កាខ្នៅនេះយើងអាចញ៉ាំខ្ចីបានយកទៅស្លយេយើងអាចញ៉ាំបានដោយសារការស្លវាយកវាទៅស្លយកវាទៅអីអញ្ចឹងទៅហើយមួយទៀតនៅពេលដែលវាទុំគេអាចញ៉ាំបានហើយញ៉ាំពេលច្រើនគេអត់ញ៉ាំសបកអីបងប្អូនមានណាគេញ៉ាំសបកទេណាខ្ញុំគិតថាគេញ៉ាំសបកគេញ៉ាំតែសាច់ទេបងប្អូនហើយគ្រាប់របស់វាគេអាចយកទៅស្ងោបានស្ងោហើយគេញ៉ាំអត់ពោលទេណាគ្រាប់របស់វាហើយនឹងសាច់របស់វាគឺអត់ពោលទេអាវីដេអូដែលខ្ញុំ review ថ្ងៃមុននៅលឹកដើមហ្នឹងទេអានេះគឺខ្នៅនេះគឺយើងអាចញ៉ាំបានទាំងឆៅណាឆៅហើយមិនដែរឃើញណាគេយកទៅស្ងោទេតាំងពីដើមតាំងពីកើតមកមិនដែរឃើញគេយកទៅស្ងោទេបងប្អូនបញ្ជាក់ដើមរបស់វាអាចញ៉ាំបានទេបងប្អូនដើមរបស់វាដើមហើយស្លឹករបស់វាអាចញ៉ាំបានទេគឺញ៉ាំបានតែសាច់ខ្នៅហ្នឹងទេណាហើយសបកខ្លួនដែរឃើញណាគេញ៉ាំដែរសំបីតាគោក៏វាអាចចង់ហូបដែរសាច់គោហើយគោសិតហូបទៀតបាទអូខេវីដេអូនេះគឺមានតែប៉ុណ្្នឹង